នាយករដ្ឋមន្ត្រីអ៊ីស្រាអែលទទួលស្គាល់បរាជ័យក្នុងការកាត់បន្ថយចំនួនជនស៊ីវិលស្លាប់និងរបួសនៅហ្គាហ្សាជាអបបរមាโจ Biden បន្តចាត់ទុកប្រធានាធិបតីចិនថាជាជនផ្ដាច់ការខណៈទើបជួបគ្នាទល់មុខ Biden ប្រាប់កិច្ចប្រជុំកំពូលអាប៉ិកថាប្រទេសទាំងអស់អាចពឹងផ្អែកលើសហរដ្ឋអាមេរិកបានមេដឹកនាំចិននិងជប៉ុនជួបគ្នានៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីស្ដារទំនាក់ទំនងយុទ្ធសាស្ត្រឡើងវិញប្រមុខការពារជាតិអាស៊ានអំពាវនាវឲ្យសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់បញ្ឈប់ជាបន្ទាន់អនុញ្ញាតលំអរកាយគ្រប់នឹងជម្រាបសួរប្រិមិត្តទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនាពីការផ្សាយរបស់ SBM សូមស្វាគមន៍មកកាន់កម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះដែលកម្មវិធីដំណើរការរៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង 8 យប់តទៅវត្តមានរបស់នាងខ្ញុំកកជាអ្នកសម្របសម្រួលនិងជម្រាបជូននៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលក្រុមការងាររបស់ SBM បានរៀបចំដែលពាក់ព័ន្ធទៅនឹងបញ្ហាចំនួនភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចនិងព្រឹត្តិការណ៍ព័ត៌មានសុខភាពសាធារណៈប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីរឿងរ៉ាវជាដំបូងនៅក្នុងកម្មវិធីនារីត្រីនេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលទទួលស្គាល់បរាជ័យក្នុងការកាត់បន្ថយចំនួនជនស៊ីវិលស្លាប់និងរបួសនៅហ្គាហ្សាជាអបបរមានាយករដ្ឋមន្ត្រីអ៊ីស្រាអែលទទួលស្គាល់បរាជ័យក្នុងការកាត់បន្ថយចំនួនជនស៊ីវិលស្លាប់និងរបួសនៅហ្គាហ្សាជាអបបរមានាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu បាននិយាយកាលពីថ្ងៃប្រហ័សទី 16 ខែវិច្ឆិកាថាអ៊ីស្រាអែលកំពុងព្យាយាមអស់ពីលទ្ធភាពដើម្បីរំដោះជនស៊ីវិលចេញពីគ្រោះថ្នាក់ខណៈទីក្រុងសេរូសាឡឹមប្រយុទ្ធមិនដកដៃជាមួយនឹងក្រុមហាម៉ាស់នៅតំបន់ហ្គាហ្សារួមទាំងការទម្លាក់ខិត្តប័ណ្ណព្រមានប្រជាជនឲ្យភៀសខ្លួនប៉ុន្តែការព្យាយាមកាត់បន្ថយចំនួនអ្នកស្លាប់និងរបួសជាអបបរមាគឺមិនបានសម្រេចឡើយលោក Netanyahu ត្រូវបានសួរដោយទូរទស្សន៍ CBS News របស់អាមេរិកថាតើការសម្លាប់ជនជាតិប៉ាឡេស្ទីនរាប់ពាន់នាក់របស់អ៊ីស្រាអែលដែលជាការសងសឹកចំពោះការវាយប្រហារកាលពីថ្ងៃទី 7 ខែតុលាដោយក្រុមសកម្មប្រយុទ្ធហាម៉ាស់ដែលកំពុងកាន់អំណាចនៅហ្គាហ្សានិងជំរុញឲ្យមានការស្អប់ខ្ពើមសម្រាប់មនុស្សជំនាន់ថ្មីឬអន់លោក Netanyahu បានឆ្លើយថាការស្លាប់របស់ជនស៊ីវិលណាមួយគឺជាសោកនាដកម្មហើយរឿងនេះមិនគួរកើតមានទេពីព្រោះយើងកំពុងធ្វើអ្វីគ្រប់យ៉ាងតាមដែលយើងអាចធ្វើបានដើម្បីឲ្យជនស៊ីវិលរួចផុតពីគ្រោះថ្នាក់ខណៈដែលក្រុមហាម៉ាស់កំពុងធ្វើអ្វីគ្រប់យ៉ាងដើម្បីរក្សាពួកគេឲ្យស្ថិតក្នុងភាពគ្រោះថ្នាក់ទៅវិញលើពីនេះលោក Netanyahu បាននិយាយថាដូច្នេះយើងទម្លាក់ខិត្តប័ណ្ណនិងតាក់ទងទៅពួកគេតាមទូរស័ព្ទដៃហើយអំពាវនាវថាចូលចាក់ចេញពីកន្លែងដ៏គ្រោះថ្នាក់ទន្ទឹមនឹងនោះមនុស្សម្នាជាច្រើនបានចាក់ចេញអ៊ីស្រាអែលអះអាងថាគោលដៅនៃយុទ្ធនាការយោធារបស់ខ្លួនគឺកំទេចក្រុមហាម៉ាស់ឲ្យក្លាយទៅជាละអងធូលីនិងលុបបំបាត់ក្រុមនេះចេញពីផែនដីលោក Netanyahu បានសង្កត់ធ្ងន់ថារឿងផ្សេងទៀតដែលខ្ញុំអាចនិយាយបាននោះគឺថាយើងនឹងព្យាយាមបញ្ចប់ការងារនោះជាមួយនឹងជនស៊ីវិលតិចតួចបំផុតរងផលប៉ះពាល់នោះហើយជាអ្វីដែលយើងកំពុងព្យាយាមធ្វើប៉ុន្តែជាអកុសលយើងមិនបានជោគជ័យទេទាហានអ៊ីស្រាអែលបានបន្តប្រតិបត្តិការក្នុងមន្ទីរពេទ្យ Al-Shifaនៅភាគខាងជើងដើម្បីស្វែងរកដានក្រុមហាម៉ាស់ក្រុមទាហានបានបង្ហាញអ្វីដែលពួកគេអះអាងថាជាច្រកចូលផ្លូវរួមក្រោមដីនិងអាវុធដែលបានរកឃើញនៅក្នុងរថយន្តដឹកទំនិញក្នុងបរិវេណនោះប៉ុន្តែយោធានៅមិនទាន់បញ្ចេញភស្តុតាងនៃមជ្ឈមណ្ឌលបញ្ជាការកណ្ដាលរបស់ក្រុមហាម៉ាស់ដែលអ៊ីស្រាអែលអះអាងថាត្រូវបានលាក់ទុកនៅពីក្រោមអគារនោះក្រុមហាម៉ាស់និងបុគ្គលិកនៅមន្ទីរពេទ្យបដិសេធការចោទប្រកាន់នេះប្រជាជន 2.3 លាននាក់នៅហ្គាហ្សាត្រូវបានកាត់ផ្តាច់ទំនាក់ទំនងជាមួយពិភពលោកខាងក្រៅដោយសារគ្មានសេវាអ៊ីនធឺណិតនិងទូរស័ព្ទដែលធ្វើឲ្យវិបត្តិមនុស្សធម៌កាន់តែអាក្រក់ខណៈដែលការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលនៅតែបន្តកម្មវិធីស្បៀងអាហារពិភពលោកបានព្រមានអំពីលទ្ធភាពនៃភាពអត់ឃ្លាននៅក្នុងតំបន់ហ្គាហ្សាដោយសារតែការផ្គត់ផ្គង់ស្បៀងអាហារតិចតួចពេកគឺមកពីប្រទេសអេស៊ីមអាជ្ញាធរសុខាភិបាលតំបន់ហ្គាហ្សាលំអិតថាយ៉ាងហោចណាស់មនុស្សចំនួន 11,500 អ្នកត្រូវបានសម្លាប់ខណៈច្រើនជាង 4,700 អ្នកជាកុមារនៅក្នុងយុទ្ធនាការទម្លាក់គ្រាប់បែកនិងការលុកលុយរបស់អ៊ីស្រាអែលគួរបញ្ជាក់ថា 2/3 នៃចំនួនប្រជាជន 2.3 លាននាក់នៅតំបន់ហ្គាហ្សាគ្មានផ្ទះសម្បែងនិងទីជម្រកដោយសារសង្គ្រាម
จากประตูรัฐนิกจุนจิตีกุรุมเมดักนวมสหรัฐอเมริกลูกโจไบเดนบรรโตจัดตกประเทศนิทปไดจันทาจิจุนปนัดกาขณะเติบจูบคเนียตุลมุงโจไบเดนบรรโตจัดตกประเทศนิทปไดจันทาจิจุนปนัดกาขณะเติบจูบคเนียตุลมุงประเทศนิทปไดอเมริกลูกโจไบเดนบานรักษาตุสนะระบบคลุ่นได้ท้าลูกประเทศนิทปไดจันซีจินปิงคือจิจุนปนัดกากรอยปีบ้านจูปิเพียซาตลมกเนียขนงจุ่มนวบได้ตระบานเรียบจำล้างอริยะเปจิจรันไข่ลูกไบเดนบานบรรเจปีตุสนะขังเลิกขนงอมลงซอยในสัตว์ซาปอดามีนตลมุยบรรตัวปีกาปิเพียซาระยะเปิดบุญเมาจิมวยลูกซีในจีกรงซานฟรานซิสโกในจงบรรจบในซอยในสัตว์ซาปอดามีนลูกตระบันสะสูธาตาลงในใต้ประกันตุสนะได้ทานลูกซีคือจิจุนปนัดการหรืออย่างนะลูกไบเดนบันชลอยตอบอย่างดุจในท่าลูกซีคือจิจุนปนัดกาได้ซาลูกกรุบกรองประเทศกุมนีจิมวยประปอนรัฐพิบาลเข้าปีประเทศยืงแต่งสรงจิการชลอยตอบกระทรวงการบริเตจันบันเลือกหลังท้าคลุนประชังอย่างคลั่งจำพวกการเลือกหลังนี้โดยเหมือนบานในเย่ชั่วลูกไบเดนลอยแนะนำปีกระทรวงการบริเตลูกไซมังนิงบันปรับนายกปอดเมียนการปีไงประวัติท่าสิ่งใดแถลงการนี้คือเขาชโกงอย่างคลั่งนั่งเจียอุบายกรนโยบายขมิ้นการตัวเขาตรือลูกไซบรรทอทามีนมนุษย์มวยจำนวนแต่มีนเจตนาตัวเจริญป้นปองหยุ่ยงนึ่งทัวร์ไอโคยตุ่มเนตตุ่มน้องระเวียงสหรัฐอเมริกหนึ่งจันพวกเก๋หนึ่งตรปราจัยอย่างนามิงมันมีปฏิกรรมเพลียมปีขณะปฏิภูจันได้บ้านเตอร์สหรัฐอเมริกดับเบิลโจร่วมกิจประชุมกำปูลกิจสหปฏิบัติการเศรษฐกิจอาซีแปซิฟิกในที่กรุงซานฟรานซิสโกเนริกอนรอบร้อยเนี่ยในที่กรุงเปกังบานดาวดงไฮชลงกัดตีประชุมจุนในที่กรุงนี้ในเปลไงตรังด้อยสายท้าดับบอนติเบเซรีนังฮ่องกงเซรีลูกซีบานกรานอำนั้นเชี่ยประเทศนิทปไดสำหรับอนาติใบในขนมคายมิเนียกันลงตื้อโดยคล้ายจิเมดักนวมจันดอมีนอธิปลบ่มพดจับตังปีลูกไม้สิตุงบรรทบปีกาบังรูปอำนาจขนมกาบังกัดโกนโยบายหนึ่งโยเทียอริยะเปลมวยตัวสวัสดหนึ่งการเรียงเสรีเพียบซาปอดามินก็รำลึกท้าเนื้อเป้ได้ลูกไบเดนไฮลูกซีจิเมดักนวมปรัดกาการปีคายมีโถนาประเทศจันบันไฮการเลือกลังนิทัศมันสำหัดพอลนึ่งจีการยุยงปันตายการควายกำหนดเคลียมันบ้านเรียงเพียกีแต่งปีกัดปีเพียซาขนมโกดบำน้องทัวเอาประสาล้างในตุ่มเนตุ่มนองดอตันตังนูตัวอย่างนากว่าดอยมาแต่ระบาดโลกไบเดนอมปีปะโกมันนี้คือเจียประเทศบัตในกิจประชุมการปิดไงปนลูกซีบันปรับโลกไบเดนทาตุสนะเอาไว้จำเบียนระบาดปะโกมันนี้ในสหรัฐอเมริกคือเจียเพียบอายุติธรรมจากวัตมีระบาดนิคชมโกโก้ในขนมรีตรีนี่หนึ่งบรรทอนนอมอารามระบาดตัวเตสนิกจุนหมกตามด้านเรื่องราวเปะปอนแต่หนึ่งมหาอำนาจอเมริกลูกประเทศนิทปไดโจไบเดนปรับกิจประชุมกัมพูเอปทาประเทศต่างอ้ออาจหนึ่งปงไปเลสหรัฐอเมริกบันไบเดนปรับกิจประชุมกัมพูเอปทาประเทศต่างอ้ออาจปงไปเลสหรัฐอเมริกบันประเทศนิทปไดสหรัฐอเมริกลูกโจไบเดนบานสังกัดเงินเลือกการปฏิญาจันระบาดสหรัฐอเมริกแต่การเมดักนวมประเทศหนึ่งนโยบายปฏิบัติกรมห้นกัมพูลจอมปูสตองดากปูขนมปินิจกรรมหนึ่งพิบจีได้กู้ได้หนึ่งปดอลอัฐประโยชน์ดอเศรษฐกิจในตูเตียงดับบอนแปซิฟิกขนมอมลงกิจสหปฏิบัติการอาซีแปซิฟิกหรือไฮกัตถาเอปินลูกบอลปรับเนดักนวมโทรกิจกัมพูท้าสหรัฐอเมริกกำปงกัดบรรทอยฮานิเพย์หนึ่งการฟูปีเปิลตะกัมปนตายเหมือนแมนบ่มใบปีติกรงเปกังนุตีลูกไบเดนก็บานกอดสำคัญพองได้ท่าเศรษฐกิจระบาดสหรัฐอเมริกบานบรรดาต้นจำนวน$50,000,000ขนมกิจสหปฏิบัติการเศรษฐกิจอาซีแปซิฟิกขนมชั้นปีปอนอภัยใบรวมเตียงวิสัยปัจจัยการวิจัยธรรมพลสอันอากาศโจนึ่งสันติสุขตามอินเทอร์เน็ตลูกไบเดนมีนโกบำนองพญาซาจบะอัมพีเพียบเจียเนดักนวมระบาดอเมริกในเปได้เมดักนวมอาชีวกรรมประชมมกเตอหนึ่งฮานิเพย์ในการเฟื่ออาชีวกรรมจำเป็นมีนสังเกตในเมจัมโบเปียหนึ่งอารมณ์นั่งเศรษฐกิจได้ในแต่รุงกูรุงเกอร์กราวจุมกุรีตบัดโควิด-19เลปีนี้ลูกไบเดนก็บอลบังฮังเอาเมดักนวมอันดูแปซิฟิกดังท้าสหรัฐอเมริกปฏิญาปงเรื่องตำแหน่งตำแหน่งเศรษฐกิจตู้เตียงดับบอลพองได้สมาชิกไอปิงบันบรรดาต้นจำนวนมวยกบีปรำปี$1,000,000ในขนมเศรษฐกิจอเมริกโดยบานช่วยบังการเอาการเงียอเมริกจำนวนปีกบี$3,000,000การเงียโดยไล่กรมพลอเมริกบานวินิยกประหารมวยกบี$4,000,000ในขนมเศรษฐกิจระบอบไอปิง ล
លោក Biden ក៏បានស្វែងរកការទទួលខុសត្រូវក្នុងការគ្រប់គ្រងទំនាក់ទំនងដ៏តឹងតែងរបស់សហរដ្ឋអាមេរិកជាមួយប្រទេសចិនដោយបញ្ជាក់ថាទំនាក់ទំនងស្ថិរភាពរវាងប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទាំងពីររបស់ពិភពលោកគឺជាភាពល្អប្រសើរសម្រាប់គ្រប់ប្រទេសដទៃទៀតមន្ត្រីសេដ្ឋវិមានបាននិយាយថាលោក Biden ត្រូវបានជំរុញដោយសញ្ញាថាសេដ្ឋកិច្ចអាមេរិកស្ថិតនៅក្នុងជំហររឹងមាំជាងរបស់ចិនហើយថាសហរដ្ឋអាមេរិកកំពុងបង្កើនសម្ព័ន្ធភាពកាន់តែខ្លាំងនៅទូទាំងប៉ាស៊ីហ្វិកលោក Biden ក៏បានសង្កត់ធ្ងន់ផងដែរថាសេដ្ឋកិច្ចដ៏រឹងមាំរបស់អាមេរិកកំពុងជួយដល់តំបន់ Indo-Pacific ដោយសង្កត់ធ្ងន់លើភាពរឹងមាំនៃសេដ្ឋកិច្ចអាមេរិកលោក Biden បានលើកឡើងថា 60% នៃការនាំចេញរបស់អាមេរិកបានទៅកាន់ប្រទេសអេពីញហើយអាជីវកម្មអាមេរិកគឺជាប្រភពធំបំផុតនៃការវិនិយោគផ្ទាល់ពីបរទេសនៅក្នុងសេដ្ឋកិច្ចទាំងនោះដោយសន្យាយ៉ាងហោចណាស់$40,000 លានក្នុងឆ្នាំ2023ក្របខ័ណ្ឌសេដ្ឋកិច្ច Indo-Pacific ដែលបានប្រកាសនៅក្នុងអំឡុងពេលធ្វើដំណើរទៅកាន់ទីក្រុងតូក្យូខែឧសភាឆ្នាំ2022មានសសរស្តម្ភសំខាន់ៗចំនួន4ដូចជាខ្សែសង្វាក់ផ្គត់ផ្គង់អាកាសធាតុការប្រឆាំងអំពើពុករលួយនិងពាណិជ្ជកម្មការងារលើសសរស្តម្ភចំនួន3ក្នុងចំណោម4ត្រូវបានបញ្ចំគូបញ្ជាក់ថាលោក Biden បានចូលរួមក្នុងកិច្ចប្រជុំកំពូលដែលជាក្រុមសេដ្ឋកិច្ចចំនួន21ដែលនៅជុំវិញមហាសមុទ្រប៉ាស៊ីហ្វិកមួយថ្ងៃបន្ទាប់ពីកិច្ចប្រជុំដ៏យូរជាមួយលោកស៊ីក្រៅពីកិច្ចព្រមព្រៀងយោធាអ្នកទាំងពីរបានយល់ព្រមធ្វើការដើម្បីគ្រប់គ្រងការផលិតសមាសធាតុដែលប្រើដើម្បីបង្កើត Fentanyl ដែលជាកត្តាជំរុញឲ្យមានការរីករាលដាលនៃការញៀនថ្នាំនៅសហរដ្ឋអាមេរិកសមាជិកអេពេញបាននឹងកំពុងឃ្លាំមើលការអភិវឌ្ឍយ៉ាងជិតស្និទ្ធរវាងសហរដ្ឋអាមេរិកនិងចិនដែលជាមហាអំណាចសេដ្ឋកិច្ចធំជាងគេទាំងពីររបស់ពិភពលោកនិងជាគូប្រជែងយុទ្ធសាស្ត្រដោយព្រួយបារម្ភថាការប្រកួតប្រជែងកាន់តែខ្លាំងឡើងអាចធ្វើឲ្យប៉ះពាល់ដល់ពាណិជ្ជកម្មនិងសន្តិសុខពិភពលោកចលនានាងជាទីគោរពនិងជាទីមេត្រីខណៈដែលភាពតានតឹងភូមិសាស្ត្រនយោបាយបន្តកើនឡើងមេដឹកនាំចិននិងជប៉ុនជួបគ្នានៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីស្ដារទំនាក់ទំនងយុទ្ធសាស្ត្រឡើងវិញមេដឹកនាំចិននិងជប៉ុនជួបគ្នានៅលើទឹកដីសហរដ្ឋអាមេរិកដើម្បីស្ដារទំនាក់ទំនងយុទ្ធសាស្ត្រឡើងវិញនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida និងមេដឹកនាំចិនលោកស៊ីជីនពីងបានជួបពិភាក្សាទល់មុខគ្នាជាលើកដំបូងក្នុងរយៈពេល1ឆ្នាំនៅខាងក្រៅកិច្ចប្រជុំកំពូល APEC ក្នុងទីក្រុង San Francisco កាលពីថ្ងៃប្រហ័សទី16ខែវិច្ឆិកាដោយសង្ឃឹមថានឹងធ្វើឲ្យទំនាក់ទំនងមានភាពល្អប្រសើរឡើងវិញបន្ទាប់ពីមានវិបត្តិជាច្រើនលោក Kishida បានប្រាប់លោកស៊ីនៅពេលចាប់ផ្ដើមកិច្ចពិភាក្សាថាប្រទេសជប៉ុននិងចិនរួមរស់ជាមួយគ្នានឹងរីកចម្រើនក្នុងនាមជាអ្នកជិតខាងនិងមានទំនួលខុសត្រូវក្នុងការរួមចំណែកដល់សន្តិភាពនិងវិបុលភាពពិភពលោកចំណែកប្រធានាធិបតីចិនបានប្រាប់នាយករដ្ឋមន្ត្រីជប៉ុនថាប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេទាំងពីររបស់អាស៊ីគួរតែបញ្ជាក់ឡើងវិញនៅទំនាក់ទំនងយុទ្ធសាស្ត្ររបស់ពួកគេលោកស៊ីបានបន្តថាប្រទេសទាំងពីរគួរតែផ្ដោតលើផលប្រយោជន៍រួមនិងដោះស្រាយភាពខុសគ្នាឲ្យបានត្រឹមត្រូវលោកបានបន្ថែមថាប្រទេសចិននិងជប៉ុនគួរតែបញ្ជាក់ឡើងវិញនៅទំនាក់ទំនងយុទ្ធសាស្ត្រនៃផលប្រយោជន៍ទៅវិញទៅមកនិងផ្ដល់អត្ថន័យថ្មីប្រធានបទមួយក្នុងចំណោមប្រធានបទនៃកិច្ចប្រជុំរវាងលោក Kishida និងលោកស៊ីត្រូវបានគេរំពឹងថានឹងជាការចាប់ផ្ដើមឡើងវិញនៃកិច្ចខិតខំប្រឹងប្រែងដើម្បីបង្កើតទំនាក់ទំនងដែលមានផលប្រយោជន៍ទៅវិញទៅមកដោយផ្អែកលើផលប្រយោជន៍ជាយុទ្ធសាស្ត្ររួមគំនិតនេះត្រូវបានបង្កើតឡើងនៅក្នុងអំឡុងពេលដំណើរទស្សនកិច្ចរបស់អតីតនាយករដ្ឋមន្ត្រីជប៉ុនលោក Shinzo Abe ទៅកាន់ប្រទេសចិនក្នុងឆ្នាំ2006ហើយត្រូវបានបង្កើតឡើងជាផ្លូវការនៅក្នុងឆ្នាំ2008នៅពេលដែលប្រធានាធិបតីចិនលោកហ៊ូជីនតាវបានធ្វើទស្សនកិច្ចនៅប្រទេសជប៉ុននៅក្នុងសេចក្តីថ្លែងការណ៍រួមមួយក្នុងឆ្នាំ2008ប្រទេសជប៉ុននិងចិនបានសម្ដៅទៅលើការពង្រឹងទំនាក់ទំនងដែលមានផលប្រយោជន៍ទៅវិញទៅមកដោយផ្អែកលើផលប្រយោជន៍ជាយុទ្ធសាស្ត្ររួមប៉ុន្តែឃ្លានេះត្រូវបានគេប្រើប្រាស់តិចក្នុងប៉ុន្មានឆ្នាំថ្មីៗនេះដោយសារតែគូប្រជែងប្រវត្តិសាស្ត្របានប៉ះទង្គិចគ្នាលើបញ្ហាជាបន្តបន្ទាប់មុនកិច្ចប្រជុំចូលមកដល់លោក Hirokazu Matsuno ប្រធានខុទ្ទកាល័យគណៈរដ្ឋមន្ត្រីជប៉ុនបានប្រាប់សន្និសីទសារព័ត៌មានក្នុងទីក្រុងតូក្យូថាមានបញ្ហានិងកង្វល់ជាច្រើនរវាងជប៉ុននិងចិនប៉ុន្តែគោលនយោបាយជាប់លាប់របស់ជប៉ុនគឺការអះអាងនៅអ្វីដែលចាំបាច់ត្រូវអះអាង
និងកិច្ចសហប្រតិបត្តិការលើបញ្ហារួមនិងដើម្បីកសាងទំនាក់ទំនងប្រកបដោយភាពស្ថាបនានិងស្ថិរភាពទំនាក់ទំនងរវាងប្រទេសជិតខាងប្រឈមនឹងភាពចម្រូងចម្រាសជាខ្លាំងនាពេលថ្មីៗនេះដោយសារតែការហាមឃាត់របស់ប្រទេសចិនលើអាហារសមុទ្ររបស់ប្រទេសជប៉ុនបន្ទាប់ពីការសម្រេចចិត្តរបស់ទីក្រុងតូក្យូក្នុងការបញ្ចេញទឹកដែលត្រូវបានចម្រោះរួចចេញពីរោងចក្រនុយក្លេអ៊ែរ Fukushima ចូលទៅក្នុងសមុទ្រកាលពីខែសីហាប្រព័ន្ធផ្សព្វផ្សាយជប៉ុនបានរាយការណ៍ថាលោកគីស៊ីដាអាចនឹងអំពាវនាវឲ្យមាននឹងការលុបចោលបំរាមរបស់ប្រទេសចិនហើយនឹងទទូចឲ្យមានការដោះលែងជនជាតិជប៉ុនដែលត្រូវបានចាប់ខ្លួនដោយអាជ្ញាធរចិនឲ្យបានឆាប់ខណៈដែលបញ្ហាសកលដូចជាចំនួននៅតំបន់ហ្គាហ្សាត្រូវបានគេរំពឹងថាក៏ស្ថិតនៅក្នុងរបៀបវិរៈផងដែរកាលពីដើមឆ្នាំនេះអ្នកការទូតកម្ពុជារបស់ប្រទេសចិនលោកវ៉ាងជីបានប្រាប់រដ្ឋមន្ត្រីការបរទេសជប៉ុននៅពេលនោះគឺលោកយ៉ូស៊ីម៉ាសាហាយ៉ាស៊ីថាមូលហេតុជាមូលដ្ឋាននៃទំនាក់ទំនងដ៏រកាំរកូសរវាងប្រទេសទាំងពីរគឺដោយសារតែកងកម្លាំងមួយចំនួននៅក្នុងប្រទេសជប៉ុនមានចេតនាធ្វើតាមគោលនយោបាយចិនដែលខុសឆ្គងរបស់សហរដ្ឋអាមេរិកនិងសហការជាមួយសហរដ្ឋអាមេរិកក្នុងការលាបពណ៌ចិនកិច្ចប្រជុំនេះធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំកំពូលរវាងប្រធានាធិបតីអាមេរិកលោកโจ Biden និងលោកស៊ីកាលពីថ្ងៃពុធដែលមហាអំណាចទាំងពីរបានយល់ព្រមបើកបណ្ដាញទូរស័ព្ទបន្ទាន់របស់ប្រធានាធិបតីនិងបន្តទំនាក់ទំនងយោធាទៅយោធាក្នុងចំណោមបញ្ហាផ្សេងៗទៀតនៅខាងក្រៅកិច្ចប្រជុំកំពូល APEC មេដឹកនាំជប៉ុនបានជួបជាមួយនឹងប្រធានាធិបតីកូរ៉េខាងត្បូងគឺលោកយុនសុកយុលនៅក្នុងកិច្ចប្រជុំលើកទី7របស់ពួកគេនៅឆ្នាំនេះខណៈដែលទំនាក់ទំនងរវាងគូប្រជែងជាប្រវត្តិសាស្ត្រមានភាពកក់ក្ដៅហើយអ្នកទាំងពីរបានសន្យាថានឹងជំរុញឲ្យកាន់តែស៊ីជម្រៅសម្រាប់កិច្ចសហប្រតិបត្តិការនិងពិភាក្សាអំពីកង្វល់រួមគ្នាដូចជាការសាកល្បងមីស៊ីលរបស់កូរ៉េខាងជើងមេដឹកនាំប្រទេសក្បែរខាងទាំងពីរក៏មានជំនួបជាមួយប្រធានាធិបតីអាមេរិកលោក Biden ផងដែរទូរទស្សនិកជនរបស់ SBM ជាទីគោរពងាកមកចាប់អារម្មណ៍ពីរឿងរ៉ាវកើតឡើងនៅក្នុងតំបន់អាស៊ានយើងវិញម្ដងដោយប្រមុខការពារជាតិអាស៊ានអំពាវនាវឲ្យសង្គ្រាមអ៊ីស្រាអែលហាម៉ាស់បញ្ឈប់ជាបន្ទាន់ប្រមុខការពារជាតិអាស៊ានអំពាវនាវឲ្យសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់បញ្ឈប់ជាបន្ទាន់រដ្ឋមន្ត្រីការពារជាតិឥណ្ឌូនេស៊ីលោក Prabowo Subianto បាននិយាយថាប្រទេសជាច្រើននៅតំបន់អាស៊ីអាគ្នេយ៍រួមទាំងឥណ្ឌូនេស៊ីនិងម៉ាឡេស៊ីបានជំរុញឲ្យសង្គ្រាមអ៊ីស្រាអែលនិងហាម៉ាស់នៅតំបន់ហ្គាហ្សាបញ្ឈប់និងឲ្យប្រទេសមានឥទ្ធិពលប្រើប្រាស់អំណាចរបស់ពួកគេដើម្បីការពារជនស៊ីវិលលោក Prabowo បាននិយាយនៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃប្រហ័សទី16ខែវិច្ឆិកាដែលជាថ្ងៃទី2នៃកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានលើកទី17ដែលហៅកាត់ថា ADMM នៅទីក្រុងយ៉ាកាតាយើងបានស្នើឲ្យប្រទេសទាំងអស់ដែលមានឥទ្ធិពលឲ្យប្រើឥទ្ធិពលរបស់ពួកគេភ្លាមៗដើម្បីបញ្ឈប់សកម្មភាពប្រឆាំងនឹងប្រជាជនស្លូតត្រង់ក្រុមជនស៊ីវិលដែលគ្មានអាវុធដែលមិនមែនជាអ្នកប្រយុទ្ធស្ត្រីកុមារនិងដើម្បីការពារហេដ្ឋារចនាសម្ព័ន្ធទាំងអស់សម្រាប់ជនស៊ីវិលហើយពួកគេមិនត្រូវជាគោលដៅនៃសង្គ្រាមទេនេះជាច្បាប់អន្តរជាតិលោក Bravo ដែលជាប្រធានកិច្ចប្រជុំខណៈដែលឥណ្ឌូនេស៊ីជាប្រធានបដូវវេននៃអាស៊ាននៅឆ្នាំនេះបាននិយាយថារដ្ឋមន្ត្រីជាច្រើនបានសម្ដែងការព្រួយបារម្ភរបស់ពួកគេចំពោះសង្គ្រាមនៅតំបន់ហ្គាហ្សាហើយបានលើកទឹកចិត្តពួកគេឲ្យធ្វើអ្វីគ្រប់យ៉ាងដើម្បីបញ្ឈប់អំពើហិង្សានៅទីនោះភ្លាមៗសេចក្តីថ្លែងការណ៍របស់ប្រធានស្តីពីរបាយការណ៍នៅមជ្ឈមបូព៌ាបានចេញផ្សាយជាសាធារណៈនៅពេលក្រោយក្នុងថ្ងៃនោះដោយបានលើកឡើងថាមានតម្រូវការចាំបាច់សម្រាប់ការសន្ទនាក្នុងន័យស្ថាបនាដើម្បីចាប់ផ្ដើមដោយមិនបង្អង់យូរដោយលើកឡើងពីស្ថានភាពនៅហ្គាហ្សាសេចក្តីថ្លែងការណ៍បន្តថា ADMM បានផ្លាស់ប្ដូរទស្សនៈនិងសម្ដែងនៃការព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពកាន់តែយ៉ាប់យ៉ឺននៅហ្គាហ្សាសេចក្តីថ្លែងការណ៍អាស៊ានដែលបានចេញនៅថ្ងៃដំបូងនៃកិច្ចប្រជុំមិនមានលើកឡើងអំពីតំបន់ហ្គាហ្សាទេសមាជិកអាស៊ានហាក់ខ្វែងគំនិតគ្នាចំពោះការយល់ឃើញជុំវិញវិបត្តិនៅតំបន់មជ្ឈមបូព៌ាឥណ្ឌូនេស៊ីម៉ាឡេស៊ីនិងប្រ៊ុយណេដែលជាសមាជិកអាស៊ានទាំង3ដែលមានប្រជាជនមូស្លីមភាគច្រើនជាកន្លែងដែលសាសនាមានសារៈសំខាន់ក្នុងនយោបាយក្នុងស្រុកគឺជាអ្នកគាំទ្រប៉ាឡេស្ទីនដ៏រឹងមាំជាយូរមកហើយប្រទេសទាំងនេះមិនមានទំនាក់ទំនងការទូតជាមួយអ៊ីស្រាអែលទេរដ្ឋមន្ត្រីការពារជាតិម៉ាឡេស៊ីលោកមូហាម៉ាត់អាសានបានថ្កោលទោសការទម្លាក់គ្រាប់បែកលើជនស៊ីវិលផ្ទះនិងមន្ទីរពេទ្យនៅហ្គាហ្សានិងការសម្លាប់រង្គាលជាបន្តបន្ទាប់នៃជីវិតជនស្លូតត្រង់កុមារស្ត្រីនិងបុរស
ដោយឡែកសិង្ហបុរីបានប្រកាន់ជំហរយ៉ាងម៉ឺងម៉ាត់ប្រឆាំងនឹងក្រុមហាម៉ាស់ហើយបានថ្កោលទោសយ៉ាងខ្លាំងចំពោះការវាយប្រហារដែលក្រុមសកម្មប្រយុទ្ធបានធ្វើឡើងនៅក្នុងប្រទេសអ៊ីស្រាអែលកាលពីថ្ងៃទី7 ខែតុលាដែលជាដើមចមនៃសង្គ្រាមមួយនេះសេចក្តីថ្លែងការណ៍របស់ប្រធានាធិបតីកាលពីថ្ងៃប្រហ័សបានអំពាវនាវបន្ថែមទៀតឲ្យមានបទឈប់បាញ់មនុស្សធម៌ជាបន្ទាន់យូរអង្វែងនិងនិរន្តរភាពដើម្បីបញ្ឈប់អំពើហិង្សានៅទីនោះសេចក្តីថ្លែងការណ៍បានលើកឡើងថាយើងជំរុញភាគីទាំងពីរឲ្យគោរពភាពពិសិដ្ឋនៃជីវិតនិងទ្រព្យសម្បត្តិដោយសង្កត់ធ្ងន់ថាការការពារជនស៊ីវិលទាំងអស់រួមទាំងជនជាតិអាស៊ានត្រូវតែជាអតិភិបក្នុងគ្រាមានចំនួនហើយចំណាត់ខ្មាំងទាំងអស់ត្រូវតែដោះលែងជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌកិច្ចប្រជុំក៏បានអំពាវនាវបន្ថែមទៀតដល់អង្គការសហប្រជាជាតិជាពិសេសក្រុមប្រឹក្សាសន្តិសុខឲ្យដើរតួយ៉ាងសកម្មបន្ថែមទៀតក្នុងការទប់ស្កាត់ការកើនឡើងនៃចំនួននិងបញ្ជាគ្រោះមហន្តរាយមនុស្សធម៌កាន់តែទូលំទូលាយសេចក្តីថ្លែងការណ៍ក៏បានសង្កត់ធ្ងន់ផងដែរថាកិច្ចប្រជុំនេះបានគាំទ្រដល់ការចាប់ផ្ដើមការចរចាសន្តិភាពដើម្បីសម្រេចបាននូវដំណោះស្រាយរដ្ឋពីរកិច្ចប្រជុំរដ្ឋមន្ត្រីការពារជាតិអាស៊ានមុនភាគច្រើនក៏បានចេញសេចក្តីថ្លែងការណ៍របស់ប្រធានផងដែរប៉ុន្តែជាធម្មតាមិនមានប្រធានបទជាក់លាក់ណាមួយឡើយកិច្ចប្រជុំនៅទីក្រុងហ្សាកាតាត្រូវបានចូលរួមដោយគ្មានសមាជិកអាស៊ានមីយ៉ាន់ម៉ាទោះបីជាអវត្តមានរបស់មីយ៉ាន់ម៉ាក៏ដោយលោកប្រាបូវូបាននិយាយថាប្លុកក្នុងតំបន់នៅតែបន្តលើកទឹកចិត្តរដ្ឋាភិបាលយោធាមីយ៉ាន់ម៉ាឲ្យស្វែងរកនូវដំណោះស្រាយអហិង្សាលោកបន្តថាជាគោលការណ៍អាស៊ានប្រកាន់ភ្ជាប់នៅគោលនយោបាយមិនចង់ជ្រៀតជ្រែកក្នុងបញ្ហាផ្ទៃក្នុងរបស់ប្រទេសដទៃប៉ុន្តែយើងនឹងប្រើឥទ្ធិពលរបស់យើងដើម្បីជំរុញឆ្ពោះទៅរកដំណោះស្រាយដោយសន្តិវិធីលោកបានបន្ថែមថាប្រមុខការពារជាតិក៏បានបន្តពិភាក្សាអំពីបញ្ហាសមុទ្រចិនខាងត្បូងដែលសមាជិកអាស៊ានមួយចំនួនមានការទាមទារត្រួតស៊ីគ្នាជាមួយចិនតាក់ទងទៅនឹងសមុទ្រចិនខាងត្បូងយើងបន្តលើកទឹកចិត្តដល់កិច្ចខិតខំប្រឹងប្រែងដើម្បីបង្កើតក្រុមប្រតិបត្តិសមុទ្រចិនខាងត្បូងនិងនីតិវិធីដើម្បីជៀសវាងនូវលទ្ធភាពនៃការយល់ខុសនិងឧបទ្ទហេតុដែលនឹកស្មានមិនដល់គូបញ្ជាក់ថារដ្ឋមន្ត្រីការពារជាតិមកពីក្នុងតំបន់អាស៊ានលើកលែងតែមីយ៉ាន់ម៉ាបានជួបប្រជុំគ្នាសម្រាប់កិច្ចប្រជុំប្រចាំឆ្នាំរយៈពេល2ថ្ងៃកិច្ចប្រជុំនេះត្រូវបានចូលរួមដោយដៃគូសន្ទនាចំនួន8រួមមានអូស្ត្រាលីចិនឥណ្ឌាជប៉ុននូវេសហ្លង់រុស្ស៊ីកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅថ្ងៃទី2ក្នុងចំណោមអ្នកដែលបានចូលរួមនោះមានរដ្ឋមន្ត្រីការពារជាតិអាមេរិកលោក Lord Austin អនុរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោក Alexander Fomin និងលោក Jing Jianfeng អនុប្រធានបុគ្គលិកនៃនាយកដ្ឋានបុគ្គលិករួមនៃគណៈកម្មការយោធាមជ្ឈិមរដ្ឋមន្ត្រីការពារជាតិអាស៊ានបានយល់ព្រមចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការជាមួយដៃគូសន្ទនាចំនួន8របស់ពួកគេក្នុងវិស័យសន្តិសុខដែនសមុទ្រការប្រឆាំងភេរវកម្មជំនួយមនុស្សធម៌ការគ្រប់គ្រងគ្រោះមហន្តរាយនិងប្រតិបត្តិការរក្សាសន្តិភាពលោកស្រីប្រមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីអាមេរិកនិងហ្វីលីពីនចុះកិច្ចព្រមព្រៀងនុយក្លេអ៊ែរអាមេរិកនិងហ្វីលីពីនចុះកិច្ចព្រមព្រៀងនុយក្លេអ៊ែរសហរដ្ឋអាមេរិកនិងហ្វីលីពីននៅថ្ងៃសុក្រទី17ខែវិច្ឆិកានេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងដ៏សំខាន់មួយដែលនឹងអនុញ្ញាតឲ្យទីក្រុងម៉ានីលទទួលបានបច្ចេកវិទ្យានុយក្លេអ៊ែរនិងសម្ភារៈពីទីក្រុង Washington ខណៈប្រទេសតំបន់អាស៊ានមួយនេះកំពុងស្វែងរកការប្រើប្រាស់ថាមពលនុយក្លេអ៊ែរដើម្បីជំរុញផែនការឆ្ពោះទៅរកអព្យាក្រឹតកាបូនរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បាននិយាយនៅក្នុងពិធីចុះហត្ថលេខាមួយនៅខាងក្រៅកិច្ចប្រជុំកំពូលអេពេចថាសហរដ្ឋអាមេរិកនឹងអាចចែករំលែកឧបករណ៍និងសម្ភារៈជាមួយប្រទេសហ្វីលីពីននៅពេលដែលពួកគេធ្វើការបង្កើត reactor module ខ្នាតតូចនិងហេដ្ឋារចនាសម្ព័ន្ធថាមពលនុយក្លេអ៊ែរស៊ីវិលកិច្ចព្រមព្រៀង123ដែលចាប់ផ្ដើមការចរចាក្នុងខែវិច្ឆិកាឆ្នាំ2022នឹងអនុញ្ញាតឲ្យមានការចែករំលែកឧបករណ៍និងសម្ភារៈសម្រាប់រោងចក្រនុយក្លេអ៊ែររវាងសម្ព័ន្ធមិត្តទាំងពីរប្រធានាធិបតីហ្វីលីពីនលោក Ferdinand Marcos Jr. បានសម្ដែងនូវការពេញចិត្តចំពោះភាពជាដៃគូនិងសក្តានុពលសម្រាប់ថាមពលនុយក្លេអ៊ែរដើម្បីក្លាយជាផ្នែកមួយនៃល្បាយថាមពលរបស់ប្រទេសហ្វីលីពីននៅឆ្នាំ2032លោកបានលើកឡើងថាយើងរីករាយនៅក្នុងការបន្តផ្លូវនេះជាមួយសហរដ្ឋអាមេរិកកិច្ចសហប្រតិបត្តិការនេះអាចបង្ហាញថាសម្ព័ន្ធភាពនិងភាពជាដៃគូហ្វីលីពីននិងអាមេរិកដៃគូពិតជាដំណើរការ
យ៉ាងណាកិច្ចព្រមព្រៀងទាមទារឲ្យមានការយល់ព្រមពីសភាសហរដ្ឋអាមេរិកដោយអនុញ្ញាតឲ្យមានការផ្ទេរសម្ភារៈនុយក្លេអ៊ែរឧបករណ៍និងព័ត៌មានដោយសន្តិវិធីដោយអនុលោមតាមតម្រូវការអាមេរិកសាយភាយអាវុធនុយក្លេអ៊ែរគិតត្រឹមចុងឆ្នាំ2022សហរដ្ឋអាមេរិកមានកិច្ចព្រមព្រៀងចំនួន23ដែលគ្របដណ្ដប់ប្រទេសចំនួន47ទីភ្នាក់ងារថាមពលបរមាណូអន្តរជាតិនិងកោះតៃវ៉ាន់ហ្វីលីពីនចង់ទាញយកថាមពលនុយក្លេអ៊ែរជាប្រភពថាមពលចម្បងរបស់ខ្លួនខណៈដែលប្រជាជាតិអាស៊ីអាគ្នេយ៍មួយនេះមានគម្រោងបញ្ឈប់ដំណើរការរោងចក្រធ្យូងថ្មដើម្បីជួយបំពេញគោលដៅអាកាសធាតុនិងជំរុញសន្តិសុខថាមពលដោយសារប្រទេសនេះងាយរងគ្រោះដោយសារតម្លៃប្រេងពិភពលោកមានការប្រែប្រួលការដាច់ចរន្តអគ្គិសនីតាមរដូវកាលនិងតម្លៃអគ្គិសនីខ្ពស់ការប៉ុនប៉ងកាលពីមុនដើម្បីបង្កើតថាមពលនុយក្លេអ៊ែរនៅក្នុងប្រទេសហ្វីលីពីនត្រូវបានបញ្ឈប់ដោយសារតែការព្រួយបារម្ភអំពីសុវត្ថិភាពប៉ុន្តែលោកម៉ាកូបានពិភាក្សាអំពីលទ្ធភាពនៃការស្ដារឡើងវិញនៅរោងចក្រថាមពលនុយក្លេអ៊ែរបាតាន់ចា៎នាងខ្ញុំនឹងបន្តការជម្រាបជូននៅព្រឹត្តិការណ៍ព័ត៌មានជាចុងក្រោយនៅក្នុងកម្មវិធីនារីត្រីនេះថៃជំរុញឲ្យប្រជាជនយកកូនឲ្យបានច្រើនខណៈដែលអត្រាកំណើតធ្លាក់ចុះថៃជំរុញប្រជាជនឲ្យយកកូនច្រើនខណៈអត្រាកំណើតធ្លាក់ចុះរដ្ឋមន្ត្រីក្រសួងសុខាភិបាលរបស់ប្រទេសថៃលោកជុលណានស្រីកែវបាននិយាយថាក្រសួងសុខាភិបាលបានចាប់ផ្ដើមយុទ្ធនាការជំរុញអត្រាកំណើតថ្មីក្នុងកិច្ចខំប្រឹងប្រែងដើម្បីលើកទឹកចិត្តគូស្វាមីភរិយាឲ្យមានកូនច្រើនខណៈប្រទេសក្បែរខាងកម្ពុជាមួយនេះមានអត្រាកំណើតទាបគួរឲ្យព្រួយបារម្ភលោកជុលណានបានឲ្យដឹងថាយុទ្ធនាការនេះគឺដើម្បីលើកកម្ពស់ភាពជាឪពុកម្ដាយក្នុងចំណោមគូស្វាមីភរិយាវ័យក្មេងដែលភាគច្រើនកំពុងជ្រើសរើសការពន្យាពេលឬសម្រេចចិត្តមិនមានកូនដោយហេតុផលផ្សេងៗលោកបានលើកឡើងយ៉ាងដូចនេះថាយើងត្រូវតែលុបបំបាត់ជំនឿថាការមានកូនកាន់តែច្រើននឹងធ្វើឲ្យគ្រួសារមួយក្រជាពិសេសក្នុងចំណោមអ្នកមានជីវភាពធូរធារហើយគោលបំណងរបស់យើងនោះគឺដើម្បីបង្កើនអត្ថប្រយោជន៍ប្រកួតប្រជែងរបស់ប្រទេសលោកឈុលណានក៏បានឲ្យដឹងថាការជួសជុលអត្រាកំណើតទាបរបស់ប្រទេសនេះគឺជាកត្តាអាទិភាពមួយនៅក្នុងរបៀបវិរៈរបស់រាជរដ្ឋាភិបាលដោយបន្ថែមថាប្រសិនបើនានាការបច្ចុប្បន្ននៅតែបន្តប្រទេសថៃនឹងក្លាយជាប្រទេសមួយក្នុងចំណោមប្រទេសទាំង23នៅលើពិភពលោកដែលជាចំនួនប្រជាជននឹងធ្លាក់ចុះក្នុងរយៈពេលពី3ទសវត្សរ៍ខាងមុខលោកជុលណានបានបន្ថែមថាក្នុងកិច្ចខិតខំប្រឹងប្រែងដើម្បីបង្កើនអត្រាកំណើតរបស់ប្រទេសនេះក្រសួងសុខាភិបាលសាធារណៈក៏នឹងបង្កើតមជ្ឈមណ្ឌលសម្រាប់ចំនួន119នៅទូទាំងប្រទេសផងដែរដោយក្នុងនោះ12កន្លែងនៅ clinic សុខភាពសាធារណៈនៅតាមខេត្តគ្រប់គ្រងដោយមន្ទីរសុខាភិបាល16កន្លែងទៀតនៅមន្ទីរពេទ្យរដ្ឋនិង91កន្លែងនៅមន្ទីរពេទ្យឯកជនលោកបានបន្តថា clinic នឹងអាចផ្ដល់ដំបូន្មាននិងការព្យាបាលដល់អ្នកមានបញ្ហាបន្តពូជលើសពីនោះលោកបានលើកឡើងថានៅពេលដែលចំនួនប្រជាពលរដ្ឋវ័យចំណាស់លើសពីចំនួនដែលមានអាយុធ្វើការនិងទារុទើបនឹងកើតប្រទេសនេះនឹងប្រឈមវិបត្តិប្រជាជនព្រោះថានឹងមានយុវជនតិចជាងមុនដើម្បីបំពេញតម្រូវការការងារហើយវានឹងប៉ះពាល់ដល់កំណើនសេដ្ឋកិច្ចក៏ដូចជាចំនួនប្រជាជនផងដែរទន្ទឹមគ្នានោះលោកវិជ្ជបណ្ឌិតអាចារ្យនិទ្ធាភិយាសកលអគ្គនាយកស្ដីទីនៃនាយកដ្ឋានសុខាភិបាលបានឲ្យដឹងថាមានទារុចំនួន 485,085 នាក់កើតកាលពីឆ្នាំមុនដែលជាចំនួនទាបបំផុតក្នុងរយៈពេល70ឆ្នាំ ប្រមិត្តទូរទស្សនិកជនលោកអ្នកបានតាមដានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលរៀបចំពីក្រុមការងាររបស់ SBM យ៉ាងណាមិញវត្តមានរបស់នេះខ្ញុំក៏សូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាកម្មវិធីតាំងពីដើមរហូតដល់ចប់គ្រប់ជូនពរប្រមិត្តទូរទស្សនិកជនរាល់ការធ្វើដំណើរទីជិតទីឆ្ងាយសូមប្រកបដោយសុខសុវត្ថិភាពសូមឲ្យលោកអ្នកមានសុខភាពល្អនិងសំណាងល្អខណៈពេលនេះវត្តមាននាងខ្ញុំកូកូនិងសហការីក៏សូមអរគុណនិងសូមគោរពលា